កណាធាននមោតស្សៈបកវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈបកវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈបកវតោអរហតោសម្មាសម្ពុទ្ធស្សៈនមថុរតនតយសៈខ្ញុំព្រះអង្គសូមនមស្ការចំពោះប្រជុំ3នៃព្រះត្រៃរតន៍មានព្រះពុទ្ធរតន៍ព្រះធម្មរតន៍និងព្រះសង្ឃរតន៍ដែលជារតនៈដ៏ដងឧត្តមប្រសាកំពុងពោះក្នុងលោកសូមនមស្ការចំពោះសម្ដេចព្រះសង្ឃរាជទាំងពីរគណៈប្រធេរានុធេរៈគ្រប់ព្រះអង្គដោយសេចក្តីគោរពកោតក្រែងទាំងសូមធ្វើដោយសមានចិត្តរាប់អានចំពោះសម្ដេចទ្រង់ឯកឧត្តមអ្នកអញ្ញាលោកជំទាវអស់លោកលោកស្រីញោមញាតសាធុសប្បុរសប្រុសស្រីលោកយាយលោកតាណាបងបងកម្មករកម្មការិនីគ្រប់រូបដែលបាននឹងកំពុងតាមដានស្ដាប់នៅសំឡេងប្រធរផ្សាយចេញពីស្ថានីយ៍វិទ្យុអប្សរា99នៅវេលាម៉ោង7ដល់ម៉ោង8ព្រឹកណារៀងរាល់ថ្ងៃនៅក្នុងវេលាឱកាសណាព្រឹកនេះត្រូវនឹងថ្ងៃសៅរ៍ណាទី14ខែមីនា2020ហើយវត្តមានអង្គខ្ញុំកណាធម្មធរោច័ន្ទសុផនណាក៏កំពុងតែស្ថិតនៅក្នុងស្ថានីយ៍បន្ទប់ផ្សាយបន្តផ្ទាល់ណាមួយរយៈហ្នឹងមិនជារវល់អីទេញាតិញោមបាទបើវឹកមុនរវល់ហ្នឹងហើយសៅរ៍អាទិត្យនៅជាប់រៀនសៅរ៍អាទិត្យហ្នឹងហើយដល់ចឹងទៅរវល់តែលើសលែងរវល់ហើយញាតិញោមបងណាលែងរវល់ហើយសម្រាប់ណារៀនក៏ចប់ហើយហើយណាមួយអឺរៀបចំសរសេរសៀវភៅណាមានសៀវភៅធម៌ផងសៀវភៅអឺសម្រាប់អប់រំបងប្អូនសិស្សសាលាណាមានវិទ្យាបឋមណាអនុវិទ្យាល័យរួមចាប់ពីវិទ្យាល័យចុះក្រោមហ្នឹងហើយហើយសៀវភៅសម្រាប់ចែកជូនញាតិញោមជាសៀវភៅអឺគោលក៏ដូចជាខ្លឹមសារពុទ្ធសាសនានិងសៀវភៅធម៌ហ្នឹងហើយទុកចែកញាតិញោមជាធម្មទានណាអញ្ចឹងទំនេរពីការសិក្សាប៉ុន្តែរវល់សរសេរសៀវភៅណារៀបរៀងសៀវភៅណាចឹងវាគ្រាន់សៅរ៍អាទិត្យលែងរវល់ហើយញាតិញោមហ្នឹងហើយលែងរវល់ទៅសាលាទៅអីហើយទំនេរអង្កាលទៅសាលាញាតិញោមអូអាសាទេណាលោកម្ចាស់រវល់អត់លោកម្ចាស់នៅកន្លែងអត់ទេខ្ញុំកណាអឺអឺនិមន្តទៅឆាន់ចេះឆាន់ឯណោះចឹងទៅណាខ្ញុំកណាយកនេះទៅប្រគេនហ្នឹងហើយតែដល់ពេលតនេសៅរ៍អាទិត្យស្ងាត់ឈឹងញាតិញោមហ្នឹងស្ងាត់កាលរវល់ញាតិញោមនិយាយពីថាទេសួរហ្នឹងហើយលោកម្ចាស់មុននៅកន្លែងអត់ទេអត់ទេញោមអាត្មា ជាប់រវល់មកសាលាបាត់ហើយចប់ហើយកណាខំចាត់ចែងចង្ហាន់ចាត់ចែងអីប្រគេនធ្វើមិនទៅចឹងមានតែអត់ដល់ពេលសៅរ៍អាទិត្យទំនេរហើយស្ងាត់ញាតិញោមវិញនេះនឹងស្ងាត់ណាបងបងខ្លះក៏អញ្ចឹងដែរពេលសៅរ៍អាទិត្យរវល់លោកប្អូននៅកន្លែងអត់ទេអត់ទេបងថាយកចង្ហាន់ទៅប្រគេនតែដល់ពេលសៅរ៍អាទិត្យទំនេរលែងយកចង្ហាន់មកប្រគេននេះផ្ទុយគ្នាណាញោមណាហ្នឹងនិយាយលេងទេញាតិញោមហ្នឹងហើយតែដូចមែនដែរណាហ្នឹងហើយអឺដោយសារថ្ងៃនេះជាថ្ងៃសៅរ៍ប៉ុណ្ណាថ្ងៃសៅរ៍ចឹងបងបងអឺកម្មករកម្មការិនីក៏ដូចជាញាតិញោមបានឈប់សម្រាកពីការងារចឹងមានពេលមានឱកាសស្ដាប់ធម៌ច្រើនហ្នឹងហើយមានឱកាសក្នុងការស្ដាប់ធម៌ច្រើនបាទថ្ងៃច័ន្ទថ្ងៃអង្គាររហូតដល់ថ្ងៃសុក្ររវល់ធ្វើការហ្នឹងហើយពេញម៉ោងអញ្ចឹងទៅមិនហ៊ានស្ដាប់ទេតែដល់សៅរ៍អាទិត្យអញ្ចឹងប្រហែលជាបានឈប់សម្រាកអញ្ចឹងបានស្ដាប់ធម៌ច្រើនតាមពិតអាត្មាថ្ងៃនេះមានកិច្ចត្រូវរវល់ទៅតាមខេត្តដែរតែណាដោយមានធុរៈណាជាប់រវល់នៅកន្លែងក្នុងកុដនឹងអញ្ចឹងទៅក៏អត់បានទៅក្រៅហើយបានទៅក្រៅទៅតាមខេត្តថ្ងៃហ្នឹងអត់បានចូលវិសុទេថ្ងៃហ្នឹងហ្នឹងហើយអត់បានចូលវិសុទេតែដោយសារមានកិច្ចនៅអង្គុតហ្នឹងហើយទៅខេត្តអត់បានទៅទៅកំពង់ចាមហ្នឹងហើយកណ្ដាលហ្នឹងប៉ុណ្ណឹងហើយណាសូមណាឱកាសញាតិញោមថ្ងៃមុនប្រគេនដំណឹងពីកម្មវិធីប្រគេនចង្ហាន់ព្រះសង្ឃណាថ្វាភាពច័ន្ទសុផនណាហៅកាត់ថាលោកតាផនលៀបមុខណាប្រគេនចង្ហាន់ព្រះសង្ឃដែលគង់នៅក្នុងវត្តមនីសាគរខាងក្បាលកោះកេនស្វាយនៅថ្ងៃទី22ខែមីនា2020អញ្ចឹងថ្ងៃហ្នឹងត្រូវលើកថ្ងៃបន្ថយមកថ្ងៃទី21វិញហ្នឹងហើយដោយសារមានថ្ងៃនោះព្រះសង្ឃដែលនៅវត្តមនីសាគរខាងក្បាលកោះកៀនស្វាយហ្នឹងលោកទទួលភ័ព្វអំពីសំណាក់ទាយកទាយកាដែលគាត់មានសទ្ធានិមន្តទៅឆាន់នៅឯផ្ទះទាំងអស់អង្គដល់អញ្ចឹងទៅអាត្មានឹងត្រូវលើកថ្ងៃបន្ថយមកថ្ងៃទី22វិញទី21ហ្នឹងហើយប៉ុន្តែអត់ប្រែប្រួលអីទេណាជាញោមរឿងចង្ហាន់ហ្នឹងហើយរឿងភេទជ្ជៈរឿងទឹកសុទ្ធទឹកអីហ្នឹងគឺអត់ប្រែប្រួលទេត្រូវតែទទួលពីទឹកចិត្តសទ្ធារបស់ញាតិញោមទាំងអស់គ្នាហ្នឹងឯងដែលមានប្រសាទសទ្ធាជ្រះថ្លាចង់ជើញចូលរួមអីណាអត់ប្រែប្រួលទេនៅតែទទួលចឹងណាដើម្បីទុកប្រគេនព្រះសង្ឃលោកប្រើប្រាស់យកណាឆាន់ណាទឹកសុទ្ធទឹកអីហ្នឹងហ្នឹងហើយបានច្រើនកាលណាល្អកាលហ្នឹងណាភេទជ្ជៈណាភេទជ្ជៈភេទអីហ្នឹងបានកាន់តែច្រើនកាន់តែល្អហើយបច្ច័យហ្នឹងក៏ចឹងដែរ សម្រាប់ប្រកេតលោកពេលលោកទទួលចង្ហាន់ទទួលផាត់ហើយប្រកេនបច្ច័យ4សម្រាប់យកទៅប្រើប្រាស់ទៅតាមវិន័យនិងពុទ្ធានុញ្ញាតរបស់ព្រះសម្មាសម្ពុទ្ធណាហើយចឹងញាតិញោមចង់អញ្ជើញទៅចូលរួមនៅផ្ទះចិត្តចិត្តនឹងអីដែលស្ដាប់ឮណាធម្មភាពប្រកាសឬក៏ញាតិញោមដែលនៅផ្ទះចិត្តចិត្តនឹងមិនថានៅចិត្តនៅឆ្ងាយទេណាឲ្យតែចង់ចូលរួមតាមរយៈឮតាមវិទ្យុក្តីឬតាមអាត្មាសំដែងតាម Facebook អាត្មាក្តីហ្នឹងហើយនឹងអាចអញ្ជើញចូលរួមបានហ្នឹងហើយទៅដោយផ្ទាល់ខ្លួនឯងក៏បានតាមរយៈអាត្មាភាពក៏បានដែរហើយលេខទូរស័ព្ទអាត្មាញាតិញោមស្គាល់ហើយហ្នឹងហើយញាតិញោមដែលអត់ស្គាល់នៅតែអត់ស្គាល់ចឹងតែញាតិញោមដែលស្គាល់គឺស្គាល់ហ្នឹងណាលេខទូរស័ព្ទមានពីរប្រព័ន្ធដែលប្រព័ន្ធទី1 012 54 78 83ហ្នឹងណា012 54 78 83និង093 72 26 49 093 72 26 49នេះជាលេខទូរស័ព្ទអាត្មាភាពប្រើដោយផ្ទាល់អត់មាននរណាណីមកកាន់ជំនួសអីផ្ដាស់បដូរគ្នាអីអត់ទេប្រើដោយផ្ទាល់ហ្នឹងហើយតែបានតែហាមសញ្ញោហាមបដាច់ត្មងថ្ងៃមុនឃើញមានលេខញោមកតុយប្រមាណទេប្រកាសឲ្យលេខសញ្ញោមកមួយរើងរៀបលើកហើយហ្នឹងបិទភ្លាមលឿននោះលឿនរទៅលើកមិនតាន់ហើយអត់ទេមកវិញទៀតណាអាត្មាតែរត់ទេទៅវិញតែមិនដឹងថាញោមគាត់ច្រឡំលេខឬក៏គាត់យ៉ាងម៉េចហ្នឹងហើយព្រោះលេខអាត្មាកម្រសញ្ញោទៅគេណាហ្នឹងហើយមិនចេះសញ្ញោជាដាច់ខាតហើយដល់ពេលចប់ហើយលេងទេមកមួយរើងហើយបិទភ្លាមណាមើលគិតមើលញោមគិតមើលដាក់ក្នុងថងយាមគ្រាន់លឺគេទេមកខំលើកសវេសវ៉ាលើកដល់ពេលរៀបលើកហើយបិទពឹបគឺដូចដឹងអញ្ចឹងញោមដូចដឹងអាត្មារៀបលើកអញ្ចឹងបិទលងលឿនហ្នឹងហើយអឺចឹងចឹងអីណាថាហើយថាកុំសញ្ញោទេទេមកនឹកនេះអីមានការអីនិយាយមកញោមខ្លះថាព្រះអង្គច័ន្ទសុភ័ណ្ឌកាចហ្នឹងហើយអាត្មាមានកាចអីអាត្មាអាត្មាកាចតែជាមួយញោមដែលធ្វើឲ្យអាត្មាកាចតាតែញោមណាស្លូតអាត្មាមិនទៅកាចស្អីអាត្មាកាចតែជាមួយអ្នកល្អតាអ្នកត្រឹមត្រូវតាអីហើយទៅកាចអីជាមួយអ្នកល្អអ្នកត្រឹមត្រូវអាត្មាកាចតែជាមួយអ្នកណាមិនល្អមិនត្រឹមត្រូវខូចអីទេណាមិនសូវស្រួលជាមួយលោកអីហ្នឹងអាត្មាកាចហើយតែញោមណាដែលស្រួលល្អត្រឹមត្រូវបនទានធរអាអីច្បាស់លាស់មួយប្រសងអាត្មាមិនទៅកាចអីអាត្មាហ្នឹងហើយអាត្មាស្លូតសឹងអីហ្នឹងណាបើមិនជឿសួរញោមស្រីអាត្មាទៅអាត្មាហ្នឹងហើយស្លូតជាងគេមកកូនពូជគេហៅថាកូនពូជហ្នឹងញោមណាគេមានអស់ហើយនៅតែអាត្មាចឹងកូនពូជហើយនេះនឹងនិយាយលេងប៉ុណ្ណឹងចុះញាតិញោមដោយសារថ្ងៃនេះថ្ងៃសៅរ៍អញ្ចឹងក៏បានឱកាសសម្ដែងសម្ដាវមួយញាតិញោមបានច្រើនបងពេលថ្ងៃច័ន្ទដល់សុក្រញាតិញោមធ្វើការអញ្ចឹងបានស្ដាប់បានឮបានឃើញបានអីទេតែដោយសារថ្ងៃនេះថ្ងៃសៅរ៍បានឈប់សម្រាកអញ្ចឹងប្រហែលជាចិត្តញោមបងបងប្អូនប្អូនទំនេរច្រើនហ្នឹងហើយទំនេរច្រើនអញ្ចឹងយើងណាងាកមកចូលប្រធានបទយើងបដ ாய் ទៅណាញាតិញោមណាកុំឲ្យណាបិទឡាយពេលហ្នឹងហើយភាសាណាខ្មែរគេថាកុំឲ្យឆាន់ពេល ហ្នឹងហើយអត់ហ៊ានថាស៊ីពេលស៊ីម៉ោងទេហ្នឹងហើយសុចិត្តថាឆាន់ពេលចុះហ្នឹងហើយកុំឲ្យឆាន់ពេលច្រើនពេកកណាស់នឹងចឹងយើងណាត្រឡប់មកប្រធានបទយើងដោយកាលពីម្សិលមិញហើយខ្ញុំកណ្ដាលអាត្មាបានសន្យាហើយជាមួយនឹងញាតិញោមថានឹងបន្តនៅប្រធានបទយើងនៅក្នុងសាច់រឿងរបស់ព្រះកណ្ដធានធេណាដែលជាអគ្គសាវករបស់ព្រះដ៏មានព្រះភិក្ខណាក្នុងតំណែងជាអ្នកដែលចាប់ស្លាកបានដំបូងហ្នឹងហើយប្រវត្តិរឿងរ៉ាវរបស់ផនឡូញាតិញោមបានស្ដាប់មកហើយហ្នឹងហើយហើយក៏បានយល់ចូលចិត្តហ្នឹងហើយដឹងច្រើនហើយណាតែនៅក្នុងថ្ងៃនេះអាត្មានឹងព្យាយាមសង្ខេបជូនញាតិញោមទៀតបើតាមពឹស្ដាញាតិញោមមើលយូរហ្នឹងហើយយូរយូរមែនតើណាញោមមិនមែនយូរលេងលេងទេហ្នឹងហើយតែដែលញាតិញោមបានស្ដាប់មករាល់ថ្ងៃហ្នឹងគឺអាត្មាព្យាយាមសង្ខេបយកតែចំណុចខ្លឹមខ្លឹមគោលគោលសំខាន់សំខាន់ដើម្បីជាបញ្ញាប្រតិបដល់ញាតិញោមហើយយកទៅត្រេះរិះពិចារណានៅក្នុងសាច់រឿងរបស់ផនលោកហ្នឹងតែបើនិយាយពីពឹស្ដាវិញមិនដឹងថាខែណាចប់មកប្រធានបទមករឿងមួយរឿងទេព្រោះនៅក្នុងដំណើរសាច់រឿងរបស់កែសាវកមួយមួយមិនតិចទេណាញាតិញោមច្រើនណាស់ព្រោះរៀបរាប់តាំងពីសម័យណាប្រមាណជាតិមករហូតបានមកដល់ជាតិចុងក្រោយនេះក្នុងសាសនាព្រះសម្មាសម្ពុទ្ធពនាមព្រះសមណគោតមនៃយើងហ្នឹងអញ្ចឹងមិនមែនតិចជាតិទេណាញាតិញោមហើយក្នុងមួយជាតិមានរឿងមួយក្នុងមួយជាតិមានរឿងមួយរឿងពីររឿងបីទៅតាមតួអង្គនៃអគ្គសាវកមួយមួយតែបើមិនអញ្ចឹងទេអាត្មាមិនដឹងទៅថ្ងៃណាសម្ដែងឲ្យញាតិញោមចប់ទេហ្នឹងហើយ3 4ខែហើយមិនទាន់ចប់មួយរឿងអីញាតិញោមមិនទៅហ្នឹងហើយអញ្ចឹងបានអាត្មាព្យាយាមសង្ខេបជូនញាតិញោមស្ដាប់ហ្នឹងបានជាគេថាចំណៃនៅសោតិនទ្រីព្រឹកព្រឹកអញ្ចឹងញាតិញោមខ្លះអត់ទៅធ្វើការបានបើកលោកទេសអញ្ចឹងទៅលោកទេសរៀងរងំរងំរងំក្បែរតិចអញ្ចឹងទៅបរោហាបរោហាលោកទេសបរោហាមកសន្ទុះក្រោយមកសមុកចោលលោកបាត់ហ្នឹងហើយបរោហាលោកម្ចាស់អង្គហ្នឹងទេបរោហាបរោះចុះបរោះឡើងផ្លិចមើលកលែកមើលម៉ែសម្រាប់លោកបាត់មានបងបងខ្លះទៀតគាត់ប្រាប់គាត់ថាកណារាល់ថ្ងៃបើតាមតកេងគេអត់លក់ទេលោកអូនហ្នឹងហើយគាត់ថាអញ្ចឹងណានេះនិយាយក្រៅប្រធានបទយើងបន្តិចទៅណាបើតាមតកេងខ្ញុំកណាគេអត់លក់ទេលោកអូនអាត្មាក៏សួរថាមូលហេតុអីបានជាបងគេមិនសូវលក់គិតច្រើនឬក៏មានបញ្ហាអីស្មុគស្មាញតានតឹងក្នុងគ្រួសារអីនិយាយទៅអាត្មាអាចដោះស្រាយបានជួយនិយាយបានតាមធัวតាមអាត្មាអាចនិយាយបានខ្លះខ្លះចឹងទៅអត់ទេលោកបងកណាទម្លាប់កណាមុនកណាគេងកណាបើកលោកទេស្ដាប់មានអីល្អតើបងល្អបើកលោកទេស្ដាប់អញ្ចឹងល្អណាមួយបានស្ដាប់ទៅកុំឲ្យយើងនឹងឯងរវើរវីអណ្ដែតអណ្ដូងគិតច្រើនហ្នឹងហើយព្រោះពេលមុនដែលយើងចូលសម្រាកាលណាបើសិនជាយើងគិតច្រើនរឿងនេះរឿងនោះ ណារឿងគ្រួសារផងរឿងប្តីប្រពន្ធកូនចៅនឹងផងណារឿងមុខរបររស៊ីចិញ្ចឹមជីវិតនឹងផងកន្លែងក្រុមហ៊ុនស្ថាប័នបុគ្គលិកនឹងផងឬក៏បញ្ហានានាជាច្រើនទៀតពីខាងក្រៅអ្នកដតីអីហ្នឹងដល់អញ្ចឹងពាក្យចាស់លោកពោលថាបើកាដៃយកដៃគងថ្ងាសហើយមិនដឹងថាម៉ោងណាគេងលក់ទេញោមព្រោះចាស់ពីដើមមុននឹងគាត់ចូលគេងចូលសម្រាអីហ្នឹងគាត់យកដៃគងថ្ងាសហើយគាត់តែងគិតអំពីមុខរបរស្រែចម្ការរបស់គាត់នឹងធ្វើម៉េចទៅបានផលល្អអីយ៉ាងណាអីយ៉ាងណីចឹងទៅស្រូវស្រែនឹងវាមានបញ្ហាសត្វចង្រៃអីចឹងទៅណារឿងនេះរឿងនោះចឹងទៅដល់ចឹងទៅគាត់សម្រាកមិនងាយលក់ភ្លាមភ្លាមទេត្រូវការទៀមទាម៉ោងហ្នឹងក៏រៀងជ្រៅចឹងទៅតែដល់ពេលយើងសម័យឥឡូវឬក៏ក្មេងៗមិនសូវជារឿងស្រែរឿងចំការច្បារដំណាំប្រមាណនេះអើញាតិញោមខ្លះមានបងបងខ្លះមានក៏គិតរឿងនឹងចឹងទៅមិនដឹងថាធ្វើម៉េចឲ្យដំណាំនឹងវាបានផលល្អណាបានថ្លៃអីចឹងទៅមានម៉ួយមានអីឈ្មួញអីណាមកតាក់តងទិញដូរចឹងទៅហើយបើបងបងខ្លះក៏មានមុខរបររចិញ្ចឹមជីវិតមានហាងមានបុគ្គលិកមានស្អីស្អីចឹងទៅក៏គិតរឿងនឹងចឹងទៅហើយកាលណាតែយើងគិតរឿងនឹងច្រើនពេលយើងចូលគេងគេងអត់គ្រប់ទេញោមគេងអត់គ្រប់ព្រោះខួរក្បាលយើងវាដំណើរការរហូតវាអត់មានពេលសម្រាកពេលព្រឹករហូតដល់ពេលថ្ងៃខួរក្បាលយើងត្រូវប្រើរហូតត្រូវដំណើរការរហូតពេលថ្ងៃរហូតដល់ពេលល្ងាចខួរក្បាលយើងត្រូវដំណើរការរហូតពេលល្ងាចហើយដល់ពេលយប់យប់ដល់ពាក់កណ្ដាលត្រៀតអាចថាឈានដល់ពេលទៀបភ្លឺទៀតខួរក្បាលយើងដំណើររហូតអញ្ចឹងយើងគេងមិនគ្រប់គ្រាន់ប៉ះពាល់ដល់សុខភាពយើងធ្ងន់ធ្ងរហ្នឹងហើយសតិអារម្មណ៍របស់យើងក៏មិនសូវជាល្អត្រឹមត្រូវអីដែរដោយសារយើងគិតច្រើនពេកស្មុគស្មាញពេកហើយពេលដែលយើងគេងសំខាន់គឺថាត្រូវធ្វើម៉េចឲ្យអារម្មណ៍យើងវាមូលឲ្យស្ងប់ហ្នឹងហើយទៅយើងគេងទៅវាលុកស្រួលក្រោបមកវាអត់សូវធីងធូងអស់កម្លាំងលហិតលហៃតែកាលណាយើងគិតច្រើនអារម្មណ៍យើងវានៅតែអណ្ដែតដងយូរយូរទៅវាអាចទៅជារមើមកមើរវើរវីតែក្នុងរឿងហ្នឹងអារម្មណ៍គិតរឿងនេះរឿងនោះដល់ពេលអញ្ចឹងទៅយើងគេងវាអត់ស្ងប់ហ្នឹងហើយគេងអត់ស្ងប់ទេក្រោកមកមានអារម្មណ៍ថាធីងធូងធីងធូងដូចខ្សោះខ្សោះអស់កម្លាំងដល់ពេលអឺសាច់គេងហ្នឹងវាមិនជាច្រើនប្រមាណទេតែអារម្មណ៍ហ្នឹងវាឥឡូវតែនឹកឃើញរឿងនេះនឹកឃើញរឿងនោះណាមកមើមកមាយអណ្ដែតអណ្ដូងអីចឹងទៅយសពយសោងចឹងទៅតែអញ្ចឹងទៅគេងវាអត់សូវបានគ្រប់តែបើសិនជាញាតិញោមមុននឹងចូលគេងបានស្ដាប់ធម៌បានសូត្រធម៌បានចម្រើនសមាធិអី4 5នាទី4 10នាទីមុននឹងចូលគេងណាអាហ្នឹងអារម្មណ៍ញាតិញោមស្ងប់ល្អវាបញ្ជៀសបងនៅឧបទ្រពកាលកណ្ដីដែលកើតអំពីសំណាក់យើងនៅជុំវិញខ្លួនយើងផងណាវាកាត់បន្ថយនៅការតានតឹងនៅក្នុងខួរក្បាលយើងផងអឺវាថែមទាំងធ្វើឲ្យយើងនឹងឯងនឹកចំពោះគុណនៃព្រះសម្មាសម្ពុទ្ធជាអារម្មណ៍ហ្នឹងហើយសូត្រធម៌អញ្ចឹងទៅបើថាចេះនមោក៏នមោទៅហ្នឹងហើយបើថាអត់ចេះធម៌នមោទេចាំអាត្មាប្រាប់ចាំអាត្មាបង្រៀនមានអីពិបាកញោមនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈសូត្រ3ដងទៅហ្នឹងហើយបើថាចេះនមោហើយសូត្រទៅពុទ្ធានុសតិធម្មានុសតិសង្ឃានុសតិអីចឹងទៅចេះតែសូត្រទៅឬក៏ពុទ្ធាំសរណង្កិច្ឆាមិធម្មំសរណង្កិច្ឆាមិសង្ឃំសរណង្កិច្ឆាមិអីចឹងទៅណាយើងចេះតែសូត្រទៅណាចេះតែនឹកគុណពុទ្ធពធប្រសង្ឃអីចឹងទៅណាយើងចេះតែសូត្រទៅដើម្បីអី ដើម្បីកុំឲ្យយើងនឹងរវើរវាយច្រើនបើយើងគិតថាពុទ្ធានុសតិអារម្មណ៍យើងនៅតែពុទ្ធហ្នឹងធម្មានុសតិថ្មិចបើថ្មិចបិទភ្នែកបិទហើយថ្មេហ្នឹងថ្មេភ្នែកហ្នឹងថ្មិចហើយប៉ុន្តែអារម្មណ៍យើងនៅក្នុងចិត្តយើងមាត់យើងហ្នឹងនៅក្នុងចិត្តថាពុទ្ធានុសតិធម្មានុសតិសង្ឃានុសតិពុទ្ធានុសតិធម្មានុសតិសង្ឃានុសតិពុទ្ធាធម្មាសង្ឃាយូយូយូលក់តែឯងញោមលក់លក់តែឯងអត់ចាំបាច់លាបថ្នាំអីងុយដេកងុយអីទេលក់ទៅដោយស្រួលដោយអត់ដឹងខ្លួនណាញោមព្រោះវាបូកផ្សំថាទី1មកពីហត់នឿយផងហ្នឹងហើយហត់នឿយផងទី2អាខួរក្បាលយើងវារៀងហត់សពុនហ្នឹងហើយវាហត់វាដែរណាញោមខួរក្បាលវាមិនមែនចេះតែឡែងឧស្សាហ៍ណាវាហត់នឿយវាត្រូវការសម្រាកដែរដល់ពេលយើងអារម្មណ៍យើងក៏តែពុទ្ធានុសតិធម្មានុសតិអញ្ចឹងទៅអារម្មណ៍វាទៀតថាលងលោអញ្ចឹងទៅលក់អត់ដឹងខ្លួនអញ្ចឹងទៅហើយអាពេលដែលយើងមុននឹងគេងលក់យើងអារម្មណ៍យើងនឹកដក់ជាប់ចំពោះគុណនៃព្រះសម្មាសម្ពុទ្ធគុណនៃព្រះធម៌គុណនៃព្រះសង្ឃហ្នឹងល្អញោមល្អតែបើសិនជាយើងមុននឹងគេងមុននឹងសម្រាកយើងអារម្មណ៍នឹកឃើញទៅដល់រឿងបាបកម្មពីវរាផ្សេងផ្សេងឬក៏មុខចំនួនជួញដូរអីផ្សេងរឿងរ៉ាវដតីដតីទៀតចឹងទៅឬក៏រឿងបញ្ហាគ្រោះថ្នាក់អីណាផ្សេងចឹងទៅដល់ពេលយើងគេងវាអារម្មណ៍យើងវានៅតែអាហ្នឹងតិចអញ្ចេះទៅណតិចអញ្ចុះទៅណខ្លាចអញ្ចេះខ្លាចអញ្ចុះចាប់ផ្ដើមអារម្មណ៍ហ្នឹងវាដក់ជាប់នៅហ្នឹងវាចាប់ផ្ដើមមកមើលរវើរវាយតែឯងចឹងទៅយល់សពយល់សូងឃើញនេះឃើញនោះអភូតហេតុផ្សេងផ្សេងចឹងទៅរឿងរ៉ាវចឹងទៅក្រោកមករៀងលហត់លហើយរៀងខ្សោះខ្សោះអស់កម្លាំងហើយដូចថាក្រោកវាអត់ពេញភ្នែកក្រោកមកដូចជារៀងផ្សាររៀងឈឺរៀងរួយភ្នែករៀងអីចឹងទៅតែធ្វើម៉េចត្រូវក្រោកពីយប់ពីអីធ្វើការធ្វើងារប្រកបមុខរបរប៉ុន្តែសួរថាសុខភាពល្អទេអត់ល្អទេមានកម្លាំងមានកំហែងអីទេអត់ល្អទេប៉ះពាល់សុខភាពធ្ងន់ណាញោមចឹងបានថាបើពេលព្រឹកពេលថ្ងៃពេលល្ងាចពេលអីមិនមានពេលទំនេររៀនសូត្រធម៌អាស្ដាប់ធម៌ស្ដាប់អាអីទេក៏ពេលយប់មុននឹងចូលសម្រាកហ្នឹងយកឱកាសហ្នឹងមិនតិចមុននឹងគេងហ្នឹងងុយគេងក៏ងុយទៅចោះមិនងុយគេងក៏មិនទៅចោះក៏ប៉ុន្តែយកឱកាសពេលហ្នឹងបាយហើយអីហើយហ្នឹងយកមកអង្គុយសមាធិបន្តិចទៅហ្នឹងហើយអង្គុយសមាធិបន្តិចទៅណាមិនដល់អង្គុយទេញោមដេកក៏បានដែរអាដេកហ្នឹងល្អទៀតដេកសមាធិដេកដេកដេកលក់អាកំពុងដេកហ្នឹងរឹតតែល្អថែមទៀតហើយកុំឲ្យវាអត់មានបាបបុណ្យអីទេអត់មានទោសពៃអីទេញោមញាតិញោមខ្លះតែលោកម្ចាស់ខ្ញុំកណាខ្លាចបាបវាមិនតបាបអីរឿងសមាធិដេកនោះអិរិយាបថទាំង4ដេកដើរឈរអង្គុយញោមធ្វើមួយណាក៏បានដែរហ្នឹងហើយធ្វើមួយណាក៏បានដែរដូចរឿងស្ដាប់ធម៌ហ្នឹងអញ្ចឹងអត់មានទៅទោសពៃអីទេញោមរឿងស្ដាប់ធម៌ហ្នឹងក៏ដោយចង់ញោមដេកក៏បានដើរក៏បានឈរក៏បានអង្គុយក៏បានប៉ុន្តែឲ្យតែអារម្មណ៍ញោមនឹងឯងបង្អោននៅក្នុងការស្ដាប់ធម៌បើថាមិនបង្អោនស្ដាប់ធម៌ប្រមាណទេក៏ប៉ុន្តែកុំឲ្យមានសេចក្តីប្រមាទអត់បាបបុណ្យអីទេហ្នឹងហើយវាអត់មានបាបបុណ្យអីទេតែបើសិនថាអេខ្ញុំកណាមិនជាបានបង្អោនចិត្តអីស្ដាប់ធម៌តាមក្រសែនៃធម៌លោកសំដែងប្រមាណទេហើយខ្ញុំកណាក៏មិនសូវចូលចិត្តឬធម៌រឿងអាខ្ញុំកណាក៏មិនជ្រះថ្លាជាមួយលោកអ្នកទេសនានឹងអីដែរអើយមិនដឹងជាស្អីស្អីទេជាមួយជុំមិនស្ដាប់ហើយមិនបង្អោនចិត្តហើយមានសេចក្តីប្រមាទនឹងបានជាបាបមិនជានឹងបានជាបាបតែបើថាខ្ញុំកណាអត់មានពេលអីអង្គុយស្ដាប់បត់ជើងអីលើកដៃប្រណម្យទេព្រះអង្គខ្ញុំកណារវល់ណាស់លក់បាយលក់ម្ហូបលក់សម្លលក់កៅអៅសម្លៀកបំពាក់អ្វីផ្សេងផ្សេងទៀតធ្វើកិច្ចការងារចក្រានជើងឆ្នាំងដាំបាយដាំស្លម្ហូបមហាអីចឹងទៅរៀបចំអាវ៉ែអាវ៉ាន់បោសសម្អាតផ្ទះធ្វើនេះធ្វើនោះដើរតនេះតំណោះប៉ុន្តែខ្ញុំកណាស្ដាប់មិនបានជា100%ក៏បានជា50 60 70 80%អីដែរព្រះអង្គប៉ុន្តែខ្ញុំមិនបានលើកដែរទេអានឹងមិនបាបហើយថែមទាំងបានបុណ្យទៀតញោមបាននៅបញ្ញាទៀត ណាកុំគិតថាអេណាខ្ញុំកណាស្ដាប់ធម៌អត់បាក់អត់អត់អត់បានលើកដៃបណ្ណំអញ្ចឹងទៅមិនទៅព្រះអង្គថាអត់មានអីទេណាខ្ញុំកណាអត់បានបត់ជើងថាអត់អីទេចង់គេងក៏បានចង់ឈរក៏បានចង់អង្គុយក៏បានចង់ដើរក៏បានអត់បញ្ហាអីទេញោមហ្នឹងហើយអត់មានបញ្ហាទុះពេចអីទេណារឿងស្ដាប់ធម៌ស្ដាប់អានេះអត់មានប្រកាន់តតែញោមឯងតតែបត់ជើងណាបត់ជើងហើយនេះដល់អញ្ចឹងបខំគេមែនទេអាត្មាគ្រាន់តែនិយាយឧទាហរណ៍ទេណាញោមណាញោមបត់ជើងអាលើកដៃប្រណម្យឡើងអាហ្នឹងមែនទេមិនអញ្ចឹងទេញោមទេបើថាញោមអេខ្ញុំកណាអាចធ្វើបានព្រះអង្គខ្ញុំកណាអត់រវល់អីទេខ្ញុំកណានៅផ្ទះហ្នឹងហើយខ្ញុំកណាអាចលើកដៃប្រណម្យស្ដាប់ព្រះអង្គទេសនាបានខ្ញុំកណាអាចបត់ជើងខ្ញុំកណាអាចប្រែជើងតលិចតកើតបានអត់អីទេបងអាហ្នឹងរឹតតែល្អកុំឲ្យអារម្មណ៍យើងវាបែកអារម្មណ៍យើងមូលនៅតែក្នុងគណៈហ្នឹងពេលតែមួយហ្នឹងអារម្មណ៍យើងមូលល្អតែបើថាខ្ញុំកណារវល់លោកម្ចាស់ហ្នឹងហើយដាំបាយដាំទឹកឲ្យកូនញ៉ាំរៀបចំបាយទឹកឲ្យប៉ាឲ្យម៉ាក់ឲ្យអីប្តីឬប្រពន្ធខ្ញុំញ៉ាំឬខ្ញុំកណារវល់ធ្វើនេះធ្វើនោះប៉ុន្តែខ្ញុំកណាចេះតែតាមស្ដាប់ពធលោកម្ចាស់រហូតចឹងទៅបានខ្លះអីអត់ខ្លះចឹងទៅប៉ុន្តែខ្ញុំកណាអត់ប្រមាទទេលោកម្ចាស់អាហ្នឹងអត់បាបអត់អីទេញោមហ្នឹងហើយអត់មានបាបអត់មានទោសមានពៃអីទេណាកុំចាញ់បោកជនមួយចំនួនអីនោះមិនជ្រះថ្លាខ្លួនឯងហើយមកបន្ទួចបង្អាប់ពេបជ្រាយចំអកលក់លើយគេហ្នឹងកុំតាមគេញោមកុំតាមគេហ្នឹងហើយការមានប្រយោជន៍គូខំធ្វើវិជាចេះស្ទើគូបំពេញអកុសលមាននៅគូលេះចេញជួញបានចំណេញគូខំជួញតោះនេះទៀតអឺតោះនេះចាំមើលការមានប្រយោជន៍គូខំធ្វើវិជាចេះស្ទើគូបំពេញអកុសលមាននៅគូលេះចេញជួញបានចំណេញគូខំជួញការមានប្រយោជន៍គូខំធ្វើហ្នឹងដូចជារឿងស្ដាប់ធម៌ស្ដាប់អាហ្នឹងណាមិនអត់ប្រយោជន៍ទេណាសិតតែមានប្រយោជន៍ណាញោមដឹងបុណ្យដឹងបាបដឹងគុណដឹងទោសដឹងល្អដឹងអាក្រក់ដឹងសដឹងខ្មៅហ្នឹងហើយដឹងផ្លូវនេះទៅរកទុក្ខផ្លូវនេះទៅរកសុខផ្លូវនេះជាបុណ្យផ្លូវនេះជាបាបដឹងហើយដឹងឪពុកដឹងម្ដាយម៉ែឪបងប្អូនមានគុណអ្នកណាអ្នកណីមានគុណូបការៈចំពោះយើងណាដឹងសពដឹងគ្រប់ដឹងធម៌ដឹងអាហ្នឹងហើយជាពិសេសមានចម្ងល់ឆ្ងល់រឿងអីមួយចឹងទៅដល់ពេលកាលណាលោកសំដែងទៅចំជ្រះថ្លាកាត់បន្ថយកម្ចាត់បងនៅសេចក្តីសង្ស័យបានគេទេមិនអត់ប្រយោជន៍ទេណាប្រធមហ្នឹងគឺជាប្រតិបញោមប្រធមហ្នឹងគឺជាណាផែនទីសម្រាប់បង្ហាញសម្រាប់បំភ្លឺដល់ញាតិញោមហ្នឹងហើយពង្រិកនៅពុទ្ធិមិនអត់ប្រយោជន៍ទេញោមមិនអត់ប្រយោជន៍ទេវាមិនព្រោះដោយបទចម្រៀងមែនហ្នឹងហើយវាអត់មានអណ្ដែតអណ្ដូងអីដូចបទចម្រៀងសាច់រឿងមែនក៏ប៉ុន្តែវាជាអ្វីជាដំណើរជីវិតយើងប្រចាំថ្ងៃគឺយើងរៀនយើងសិក្សាអំពីដំណើរជីវិតយើងប្រចាំថ្ងៃតែញោមជីវិតយើងនឹងគឺថាប្រព្រឹត្តទៅនៅក្នុងដំណើរនៃធម្មជាតិហ្នឹងឯងច្បាប់នៃធម្មជាតិចឹងអញ្ចឹងពធហ្នឹងគឺបង្រៀនបញ្យល់អំពីច្បាប់នៃធម្មជាតិហ្នឹងញោមអ្វីដែលយើងរស់នៅបច្ចុប្បន្នហ្នឹងជាពិសេសយើងត្រូវរស់នៅប្រកបទៅដោយគុណធម៌សេចក្តីល្អហ្នឹងហើយឲ្យទានរក្សាសិលស្ដាប់ធម៌ស្ដាប់ហ្នឹងគឺយើងនិយាយអំពីដំណើរជីវិតរបស់យើងហ្នឹងឯងអ្វីដែលយើងត្រូវធ្វើត្រូវប្រព្រឹត្តត្រូវបដិបត្តិប្រចាំថ្ងៃមើលមានអីដតេក្រៅអំពីនឹងទៀតញោមណាតែបើតលោកទេសសម្រាយសម្រាយជាខេមរៈភាសាមែនប៉ុន្តែចេញពីបាលីមកណាញោមចេញតែអំពីពាក្យបាលីមកបាលីសុទ្ធសាធហ្នឹងគឺយើងស្ដាប់មិនយល់ទេអាត្មាធ្លាប់បាននិយាយហើយញាតិញោមខ្លះគាត់ឆ្ងល់ថាព្រះអង្គច័ន្ទសុភ័ណ្ឌមិននិយាយតែសម្រាយសម្រាយអញ្ចឹងអាត្មាសួរថាញោមឯងសូត្រឲ្យបាលីញោមឯងស្ដាប់ស្ដាប់បានទេចេះប្រែទេយល់ទេថាអត់យល់ផងហើយមិនបានអត់យល់ឯខ្ញុំកណាដែលរៀនបាលីណាលោកម្ចាស់អញ្ចឹងអាត្មានិយាយសម្រាយជាខ្មែរឲ្យញោមឯងស្ដាប់មិនក៏ស្ដាប់មិនចូលមិនក៏មិនស្ដាប់ហ្នឹងហើយលោកម្ចាស់សំដែងទៅសម្រាយសម្រាយអាត្មាសូត្របាលីឲ្យញោមឯងស្ដាប់ស្ដាប់យល់ទេអត់យល់ផងហើយចេះទេបាលីហ្នឹងហើយប្រែថាម៉េចកាត់បត់ថាម៉េចឲ្យឈ្មោះយ៉ាងម៉េចបញ្ចូលស័ព្ទយ៉ាងម៉េចអីយ៉ាងម៉េច អាត្មារៀនបាលី4 10 20ឆ្នាំឥឡូវហើយអាត្មាមិនទាំងយល់អស់ផងហើយញោមឯងមិនដែលរៀនបាលីផងញោមឯងមកមកមកចង់មកចង់ចេះចង់ដឹងយល់បាលីហើយចង់រៀនបាលីមកកណោតែញោមសាលាបាលីមកកណោគេបង្រៀនមិនអញ្ជើញទៅរៀនទៅហ្នឹងហើយដូចវត្តដែលអាត្មាកម្រងទៅប្រគេនចង្ហាន់លោកថ្ងៃទី21ហ្នឹងវត្តហ្នឹងក៏គេបង្រៀនបាលីដែរជ្រះថ្លាទៅរៀនបាលីមួយលោកទៅអក្ខរៈក្នុងភាសាបាលីមាន41តួគឺទិញយកចឹងទៅអាដូចជាបាលីក្នុងព្យញ្ជនៈយើងគេមិនមែនអានកខដូចយើងគេអានកខកកហងចឆជជញអីចឹងទៅហ្នឹងហើយនៅក្នុងអក្ខរៈអីចឹងទៅយើងទិញជាហូជាហែបំបែកសម្ព័ន្ធបំបែកករ៉នបំបែកអីអីមកកណោហើយតម្រាំតែយល់4 5ឆ្នាំ10ឆ្នាំជាងហើយអាត្មារៀនមិនទាំងយល់អស់ផងហើយសំស្ក្រឹតអាត្មារៀនមិនទាំងចង់ចេះផងចេះមួយបាត់មួយម៉ាត់បិបបិបហើយខ្ញុំឯងចង់ថាខ្ញុំកណាឮព្រះអង្គសំដែងតែសម្រាយសម្រាយអត់និយាយបាលីហើយចាំបាច់មិននិយាយបាលីអីច្រើនទេអាត្មាប្រសូតតែអនិច្ចាខ្ញុំឯងជាបាលីខ្ញុំឯងចេះស្ដាប់ផងមិនដឹងប្រែថាម៉េចផងហ្នឹងហើយអនិច្ចាបដសង្ខារាបត្តវិយធមិនោបច្ចត្វានិរុឆន្ទទេសង្វោបសមោសុខោឥឡូវប្រែមកខ្ញុំប្រែថាម៉េចមិនប្រែតាមសភៅអនិច្ចាអីណាកាយនេះមិននៅយូរប៉ុន្មានឡើយសង្ខារធម៌ទាំងឡាយមិនទៀងមែនពិតអីប្រែជាពាក្យការពាក្យអីនឹងទេប្រែមកអនិច្ចាប្រែថាម៉េចអនិច្ចាប្រែមកថាម៉េចគេលុបប្រយោគអត់ឬក៏គេថែមស័ព្ទគេថែមអីអត់កាត់អីកាត់អីអត់គេបញ្ចូលអីអត់ហ្នឹងហើយពួកពាក្យខ្លះគេត្រូវបញ្ចូលហ្នឹងហើយដូចពាក្យនមោតស្សៈហ្នឹងមិនមែនសូត្រតែប៉ុណ្ណឹងប្រែមករីកិរិយានមស្ការថ្វាយបង្គំនៃខ្ញុំព្រះករុណាអីដូចនៅក្នុងសភៅពាក្យកាបអីនោះទេហ្នឹងហើយនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈ3ចប់ហ្នឹងហើយនៅក្នុងសភៅភានវរៈកិហិប្រតិបត្តិរបស់ញាតិញោមរៀនហ្នឹងគេមានប្រែរីកិរិយានមស្ការថ្វាយបង្គំនៃខ្ញុំអាហ្នឹងមិនមែនជាពាក្យប្រែអីឲ្យពេញលេញនៅក្នុងបាលីទេបាលីគេត្រូវប្រែនមោរីកិរិយាតស្សៈអង្គនោះភគវៈតោចំពោះព្រះដ៏មានប្រភាអាហង្រីខ្ញុំគេប្រែកាត់បត់គេបញ្ចូលហើយខ្ញុំអីចេះទេអត់ចេះផងហើយបើអត់ចេះចង់ស្ដាប់រត់ដល់បាលីខំនិយាយគេមរៈភាសាខ្មែរខ្លួនឯងឲ្យស្ដាប់មិនយល់មិនស្ដាប់មិនចេះផងហើយចង់ស្ដាប់បាលីចង់តែឲ្យលោកកាចថាអាត្មានឹងវាស្លូតហើយនៅតែឲ្យអាត្មាកាចទៅកើតអត់យល់អាត្មាវាអស់ស្លូតត្រឹមអាត្មាហើយវាអស់សភាពត្រឹមអាត្មាហើយហ្នឹងហើយប៉ុន្តែនិយាយឲ្យអាត្មាចេះលួងទេណាញោមអាត្មាចេះផ្អែមទេញោមស្គាល់អាត្មា4 10ឆ្នាំមុនក៏ដោយទំស្គាល់ឆ្នាំនឹងប្រហែលឆ្នាំនឹងក៏ដោយថ្មីថ្មីនឹងក៏ដោយព្រះអង្គច័ន្ទសុផនផនលៀបមុខនេះមួយមិនចេះលួងទេហ្នឹងហើយញោមញោមដែលស្គាល់អាត្មា4 10ឆ្នាំមុនកាលអាត្មានៅតកែវក្តីនៅព្រៃលវានៅគៀនស្វាយនៅអីវត្តពេញនេះក្តីអាត្មាចេះលួងទេអាត្មាចេះអីគេលុំលុំបបងអែលញោមអើយញោមចេះមួយចុះពីរអាត្មាសុំបិណ្ឌបាតចេះសុំបិណ្ឌបាតចុះសុំនេះសុំនោះប្រកាច់យកអីដូចគេនោះទេអាត្មាអត់ចេះទេប្រគេនមិនប្រគេនអត់ទៅមុនមិនមុនអត់ទៅហ្នឹងហើយអាត្មាតែងតែនិយាយហើយសម្ោចវាមិនដែលងាប់ដោយសារពីងអំបិលពីងប្រហុកដូចថ្មមាត់សំអុយចឹងទេអឺมันមកងាប់ដោយសារមុខរូបរាងអាក្រក់ខ្មៅកងេះដូចគូតឆ្នាំងដូចថ្មចឹងទេនិយាយនិយាយរឿងគូតឆ្នាំងអាត្មាទៅធ្វើកម្មវិធីនៅកចេះបងប្អូននៅកចេះស្គាល់ហើយដឹងហើយឮពាក្យហ្នឹងហើយថ្ងៃអាត្មាទៅធ្វើកម្មវិធីនៅកចេះហ្នឹងហ្នឹងក្រុមការងារថាស្គាល់លោកទេណោះលោកកំពុងឆ្នាំងខ្មៅដូចគូតឆ្នាំងហ្នឹងហើយនឹកឃើញពាក្យហ្នឹងនឹកឃើញអស់សំណើចហើយនឹកឃើញថាខ្លួនឯងវាខ្មៅមែនក៏អីហ្នឹងហើយណាខ្មៅដូចគូតឆ្នាំងព្រោះយើងអ្នកកំពុងឆ្នាំងអញ្ចឹងគេបាបលេងណាដូចគូតឆ្នាំងណាត្រឡប់មកវិញថាអាត្មាចេះលួងទេអាត្មាចេះបោងអែលអាត្មាអត់ចេះប្រហអាត្មាអត់ចេះអីកកោះសុំនេះសុំនោះអីបិណ្ឌបាតនេះបិណ្ឌបាតនោះអត់ទេអាត្មាប្រកាសអញ្ចឹងដូចរឿងកម្មវិធីសប្បុរសធម៌កម្មវិធីមនុស្សធម៌កម្មវិធីអីផ្សេងផ្សេងតាក់ទងពុទ្ធសាសនាក្តីតាក់ទងពីសង្គមអីឬក៏យ៉ាងណាក្តីអាត្មាប្រកាសអញ្ចឹងណា ញោមចូលក៏ចូលទៅញោមមិនចូលក៏អានឹងវាជាសទ្ធាទឹកចិត្តអត់អាចទៅបង្ខិតបង្ខំបានទេហ្នឹងហើយវាជាសទ្ធាទឹកចិត្តប្រកបទៅដោយញាណសម្បយុទ្ធអត់មាននរណាទៅបង្ខិតបង្ខំអូសទាញណាទៅគម្រាមកំហែងសង្កត់សង្កិនដាក់សម្ពាធលើញាតិញោមបានទេកាលណាបើញោមបានអាត្មាបានមកពីអញ្ចឹងមកមានន័យថាសទ្ធារបស់ញោមមិនបរិសុទ្ធទេហ្នឹងហើយសទ្ធាមិនបរិសុទ្ធទេណាហើយអាត្មាខំទេសនាកោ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 ឲ្យញាតិញោមយល់អំពីធម៌អាបុណ្យទានហើយបានមកពីអញ្ចឹងដដែលមិនបាច់ទេមិននិយាយអីទេនៅទៅវត្តទៅបានហើយមិនក៏មកអស់លុយអស់កាក់ជួលម៉ោងគេមួយខែរាប់រយដុល្លារលុយកប៉ៅខ្លួនឯងអីនៅនោះទេអត់ទេតែដោយសារអាត្មាវាមិនអញ្ចឹងខ្ញុំមិនថាញោមដែលស្គាល់អាត្មាដឹងហើយថាព្រះអង្គច័ន្ទសុផនហៅកាត់ថាលោកតាផនលៀបមុខនឹងមិនសូវអំណោយទៀនប្រហែលទេមាត់លោកមិនកាចទេប៉ុន្តែមឹងម៉ាត់ហើយតឹងរឹងម៉ត់ចត់អាត្មាលេងសើចលេងសើចប៉ុន្តែអាត្មាម៉ត់ចត់តឹងរឹងការងារដឹងការងារលេងដឹងលេងមែនដឹងមែនធေါ်ដឹងធေါ်មិនមែនធေါ်ដឹងមិនមែនធေါ်អាហ្នឹងគឺអញ្ចឹងត្រូវបែងចែកឲ្យច្បាស់អញ្ចឹងហ្នឹងហើយហើយដល់ពេលញាតិញោមខ្លះគាត់លឺអាត្មានិយាយសម្រាយសម្រែកព្រឹកព្រឹកអញ្ចឹងទេសនាក្នុងប្រធានបទក្តីក្រៅប្រធានបទក្តីគាត់ថាបងច័ន្ទសម្ព័ន្ធទេដូចអត់មានលឺសម្រាប់អត់លឺមានបល័យអីសោះអាត្មាសួរទៅគាត់វិញអាត្មាចង់សួរថាញោមឯងស្ដាប់បល័យបានអត់បើអាត្មានិយាយបល័យបើអាត្មាសូត្របល័យញោមឯងស្ដាប់បានទេហ្នឹងហើយប្រយ័ត្នតែឆ្លោះអត់បានអាហ្នឹងអាត្មាមានបញ្ហាអាត្មាមានរឿងសួរញាតិញោមឯងសួរញោមទៅទៀតដែរតែបើថាបានអាត្មាសូត្រឲ្យស្ដាប់មិនថាពិបាកអីញោមធរបល័យមកកណោណាទាំងឈធរឆាន់ទាំងធរសូត្រមុនហ្នឹងហើយសូត្រអភិធម្មឲ្យញោមស្ដាប់ក៏បានបាលីឲ្យញោមឯងស្ដាប់ជាលក្ខណៈអវិន័យក៏បានបាលីក្នុងន័យសូត្រធរសូត្រមុនក៏បានបាលីនៅក្នុងធរឆាន់ក៏បានហើយធរសូត្រមុនមានចាប់ពីសកេទៅញោមនមោតស្សៈភគវៈតោរហូតដល់សកេកាមេចរូបេគរិសិខារតដេចន្ទលខេវិមាននេតិពេអីនឹងរហូតទៅនឹងនឹងមិនបាលីមានតែប្រែញោមឯងណានឹងសិតតែបាលីទៅនឹងហើយពេលលោកសូត្រនឹងយល់ទេនឹងស្ដាប់បានទេប្រែថាម៉េចទេបើញោមចេះប្រែអានឹងអាចយល់បាននៃសេចក្តីដែលលោកសូត្រនឹងអ្នកមោនឹងប្រែមកថាម៉េចនៅក្នុងធម៌ដែលយើងធ្លាប់រៀនធម៌ប្រែនឹងសកេកាមេជារូបេគរិសិខារតដេចន្ទលខេវិមានន័យនឹងប្រែថាម៉េចហ្នឹងហើយយេសន្តាសន្តិចិត្តតាទិសារណសារណាអេតលោកកន្តរេវាភូមិភូមិនឹងប្រែថាម៉េចអសម្ពុទ្ធេយេសន្តាបនិធានយានីអីពីហុងសេរីអីអីគ្រីមនុនអីធម្មចក្រអីអីហ្នឹងឥឡូវប្រែថាម៉េចបើញោមធ្លាប់រៀនធម៌ប្រានឹងយល់ដែរប៉ុន្តែត្រូវដឹងថានៅក្នុងពាក្យបាលីមួយមួយមិនមែនប្រែមកអញ្ចឹងទេគេត្រូវបញ្ចូលហ្នឹងហើយបុគ្គលរីបុគ្គលអីចឹងទៅសោមានចំណោសោចំណោរីជននោះអីចឹងទៅដូចពាក្យសោមួយម៉ាត់ណាសោសអោយើងណាក្នុងបាលីអាណាសោហើយសោកន្លែងខ្លះគេប្រែសោបដ ாய் ចឹងទៅឬក៏អត់ប្រែក៏មានដែរកន្លែងខ្លះប្រែត្រូវបញ្ចូលស័ព្ទសោថែមចំណោចំណោរីជនសោចំណោរីជននោះនេះចឹងទៅឬក៏មានទាំងឡាយទាំងនោះអីចឹងទៅគេមានពាក្យបាលីណាអឺបឋមឯកវចនៈសិប្រែថារីពហុវចនៈប្រែថារីទាំងឡាយគេប្រែចឹងមកហើយយំអីយល់ទេនោះចឹងមកអាត្មារៀនបាលីជិត20ឆ្នាំស្អែកខានស្អែកហ្នឹងហើយអាត្មារៀនមិនចេះអស់ផងហើយនិយាយខំនិយាយប្រែជាបាលីមកសម្រាយខ្ញុំស្ដាប់ខ្ញុំថាមិនក៏អត់លឺលោកម្ចាស់និយាយបាលីអស់អាត្មាអាត្មាអស់និយាយអាត្មាអស់ហើយមើលទៅដូចអត់មាននិស័យជាមួយញោមទៀតទេញោមអើយហ្នឹងហើយអញ្ចឹងអញ្ចឹងអីនោះខំប្រែជាខេមរៈភាសាញោមស្ដាប់ហើយនៅតែហើយជើមិនក៏មិនញោមទៅទៅទៅសួរសម័យព្រះសម្ដេចព្រះសង្ឃរាជជួនណាតអីទៅតែមិនក៏លោកព្រះអង្គព្រះសង្ឃរាជជួនណាតលោកមិនយកពាក្យស័ព្ទដើមមកឲ្យដាក់ក្នុងបត្រៃបីដកអញ្ចឹងចាំបាច់ប្រែមកទៅអីណហ្នឹងហើយហើយសម្ដេចព្រះសង្ឃរាជមិនក៏មិនយកពាក្យស័ព្ទដើមសំនៀងសៀងសូសៀងដើមពាក្យយើងនៅក្នុងវចនានុក្រមយកមកប្រើទៅចាំបាច់មកប្រើពាក្យអីយើងបច្ចុប្បន្នខ្ញុំខ្ញុំបាទនាងខ្ញុំស្អីស្អីអញ្ចឹងមកទៅអីដាក់ប្រើពាក្យអីពីដើមពីដើមទៅពាក្យខ្ញុំពីដើមមកពីម៉េចអីម៉េចមិនដាក់អញ្ចឹងទៅមិនឆ្ងល់អញ្ចឹងទៅមិនក៏មិនទៅប្រើពាក្យពីបរមបុរាណពីដើមទៅ លោកខំសម្រាយជាខេមរៈភាសាឲ្យយើងយល់ឲ្យយើងចេះនិយាយចេះប្រើនឹងឯតាណែដូចបាលីដូចជានៅក្នុងបត្រៃបីដកអីជាដើមពីដើមមិនមែនជាភាសាខេមរៈយើងទេញោមណាសិតតែភាសាគេទាំងអស់ជាតិរបស់គេទាំងអស់ណាក្បួនច្បាប់កម្ពីរបស់គេទាំងអស់ប៉ុន្តែបដកសម្ដេចព្រះសង្ឃរាជជួនណាតលោកមានក្រុមជំនុំបត្រៃបិដកលោកខំរៀបរៀងចងក្រងប្រែជាសម្រាយមកជាបោះខ្មែរបានជាអសរមានពេញពេញនៅក្នុងបត្រៃបិដកក្នុងកម្ពីហ្នឹងប្រែមកថាម៉េចខ្ញុំបាទឈ្មោះអនន្តបានស្ដាប់មកយ៉ាងនេះថាគេសិតតែជាពាក្យខេមរៈភាសាមកទាំងអស់ហើយក្នុងភាសាបាលីនៅក្នុងកម្ពីបត្រៃបិដកហ្នឹងអេវមេសតាំងអេកាំងសមយ៉ាងភគវាសាវតយ៉ាងវិហរតិចេតវនេអនាធិបណ្ឌិកាសអារាមេអត្តខោអញ្ញតរាទេវតាភិកន្តាហើយហើយនឹងសិតភាសាគេតាហ្នឹងហើយសិតមគ្គធភាសាភាសារបស់គេតាហើយញោមអីថាចង់ស្ដាប់ភាសាដើមឥឡូវទៅរៀនទៅបាលីនៅក្នុងបត្រៃបីដកមួយចំហៀងមានខ្មែរមួយចំហៀងមានបាលីអញ្ចឹងញោមរៀនទៅបាលីទៅបើថាអត់ចង់ស្ដាប់ភាសាខ្មែរខ្លួនឯងហ្នឹងនឹងនិយាយគ្នាឲ្យដឹងនិយាយឲ្យយល់មិនអីទេនឹងខ្ញុំមិនថាពាក្យពិតវាមិនសូវព្រោះស្ដាប់បន្តិចអញ្ចឹងហើយញោមធរគឺអញ្ចឹងធរគឺនិយាយអ្វីជាពាក្យពិតអ្វីជាការពិតប៉ុន្តែពាក្យពិតគឺមិនសូវព្រោះស្ដាប់ទេហ្នឹងហើយពាក្យពិតគឺមិនសូវព្រោះស្ដាប់ទេអាត្មាផ្ដាំពាក្យហ្នឹងទៅញោមទាំងអស់គ្នាហ្នឹងស្ដាប់ឮទាំងឃើញទាំងឮឃើញហ្នឹងឃើញតាម Facebook ឮតាមរលកធាតុអាកាសវិទ្យុ99ម៉ោង7 8ព្រឹកនាទីរបស់អាត្មានេះហើយអាត្មានិយាយអាត្មាហ៊ានទទួលទំនួលខុសត្រូវខ្លួនឯងម៉ោងអាត្មាហ្នឹងនាទីរបស់អាត្មាហ្នឹងពាក្យពិតគឺមិនសូវព្រោះស្ដាប់ទេញោមចាំអាត្មាពាក្យប៉ុណ្ណឹងទៅចាំពាក្យអាត្មាប៉ុណ្ណឹងទៅពាក្យផ្អែមនិយាយពីថាស្ដាប់លឹងលងលួចអណ្ដែតអណ្ដូងទុនដៃទុនជើងគេថាទុនស្រងទុនកទុនស្រងហ្នឹងហើយប៉ុន្តែបើពាក្យពិតណាញោមស្ដាប់ទៅរឿងសគាតជេហ្មងហ្នឹងដូចអាត្មានិយាយអញ្ចឹងអាត្មានិយាយអារម្មណ៍ពិតហ្នឹងពាក្យពិតរបស់អាត្មាស៊ីនហ្នឹងសម្ដីពិតកាយវិការពិតហ្នឹងអត់មានញោមណអើញោមណប៉ុន្តែនៅក្រៅឈួតឡប់ជេរក៏ជេរថាក៏ថាពាក្យសម្ដីអាក្រក់មាត់លោកហ្នឹងតែដល់ពេលនៅក្នុងវិទ្យុលោកហ្នឹងក៏ស្លូតម៉េះណនៅក្នុងវិទ្យុលោកហ្នឹងក៏សភាពម្លេះណនៅក្នុងវិទ្យុលោកហ្នឹងក៏រុំទុំម្លេះណតំណំតនួនណាញឹមញែមក្នុងវិទ្យុតឯងតឯងញឹមញែមសើចតឯងតឯងក្នុងវិទ្យុដាក់កាមេរ៉ាទូរស័ព្ទ live ហ្នឹងតឯងតឯងហ្នឹងប៉ុន្តែនៅក្រៅម៉ែកំលេងមិនបានទេជេរគេជេរឯងប៉ាតណាប៉ាតណីសម្ដីមកទាំងសមាទោភាសាខ្មែរយើងគេថាមកទាំងកថោទាំងកថោណាអញ្ចឹងអាត្មាអត់អញ្ចឹងទេញោមអាត្មានៅក្នុងវិទ្យុអាម៉េចនៅក្រៅអញ្ចឹងញោមដែលស្គាល់អាត្មាគឺស្គាល់ហើយហើយអាត្មាផ្ដាំថាពាក្យពិតគឺមិនព្រោះស្ដាប់ទេចាំអាត្មាប៉ុណ្ណឹងទៅចាំពាក្យអាត្មាប៉ុណ្ណឹងទៅនឹងអាត្មានៅរស់ចាំពាក្យអាត្មាហ្នឹងទៅអាត្មាស្លាប់ទៅក៏ចាំពាក្យហ្នឹងទៅថាពាក្យពិតមិនព្រោះស្ដាប់ទេហ្នឹងហើយពាក្យពិតមិនព្រោះស្ដាប់ទេគឺពាក្យពិតនិយាយអញ្ចឹងញោមតែបើថាពាក្យមិនពិតណាញោមណាញោមចែញោមអើយញោមចើញោមមួយបានបនបានបនញោមបានបនសាធុសាធុអនុមោទនីអូសាធុអូអស់ប្រមាណក៏អស់ទៅហ្នឹងឲ្យតែបានលោកនឹងទៅសើໄວអស់ប្រមាណអស់ទៅមិនអញ្ចឹងទេញោមព្រះអង្គច័ន្ទសុផនបោះញោមមួយនេះមួយមិនអញ្ចឹងទេនិយាយអ្វីជាការពិតអាត្មាដឹងថាពាក្យពិតគឺមិនព្រោះស្ដាប់ប៉ុន្តែអាត្មានៅតែនិយាយថ្ងៃណាញោមយល់ញោមនឹងដឹងហ្នឹងហើយហើយមួយទៀតថាស្ករសម្ោចវាមិនមែនងាប់ដោយសារពីងអំបិលពីងប្រហុកពីងអំពិលពីងម្ជូរទេវាតែងតែងាប់នៅក្នុងពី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 ងស្ករហើយសម្ោចណាញោមហ្នឹងហើយអញ្ចឹងមិនដឹងថាញោមឬពីងស្ករឬក៏ពីងអំបិលពីងប្រហុកដូចអាត្មាពីងអំបិលពីងប្រហុកហើយព្រោះពាក្យសម្ដីអាត្មាមិនសូវអំណោយទៀតទេអាត្មានិយាយតែអ្វីជាការពិតអញ្ចឹងមិនសូវព្រោះស្ដាប់ទេអត់សូវចេះបហញោមអើយញោមចេះញោមអើយញោមចាអេញោមអីពេកមាត់ឡើងស្រួចស្រួចស្រួចញោមអីចឹងទេអាត្មាអត់ចេះទេបងអត់ចេះទេមិនមកស្ដាប់ពាក្យអាត្មាផ្អែមល្ហែមទេអាត្មាចេះទេកាលណាហ្នឹងប៉ុណ្ណឹងចុះណាអនុមោទនីហ្នឹងផ្អែមនៅកន្លែងអនុមោទនីមួយម៉ាត់ហ្នឹង ហ្នឹងហើយអញ្ចឹងសូមប្រគេនបុណ្យជូនបុណ្យដល់ញាតិញោមកណាគុណចាស់គ្រប់ព្រះអង្គទាំងអស់ដែលបានស្ដាប់ពីដើមរហូតដល់ទីបញ្ចប់សូមទទួលបាននូវចំណែកមគ្គផលកុសលរិផុតចាកទៅគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនា សូមថ្លែងអំណរព្រះគុណនិងអរគុណយ៉ាងជ្រាលជ្រៅចំពោះប្រតិយកចិត្តទុកដាក់តាមដានព្រះសម្ដាប់និងស្ដាប់នៃនីតិអប់រំគុណធម៌ជីវិតនេះតាំងពីដើមរហូតដល់ទីបញ្ចប់នីតិនេះនឹងវិលមកជួបព្រះករុណាលោកម្ចាស់និងញាតិញោមជាពុទ្ធបរិស័ទតាមពេលវេលានិងម៉ោងដដែលប្រសិនបើព្រះករុណាលោកម្ចាស់និងញាតិញោមជាពុទ្ធបរិស័ទជិតឆ្ងាយទាំងអស់មាននៅសទ្ធាជ្រះថ្លាចង់និមន្តនិងបូជានៅព្រះធម៌ទេសនាក្នុងនីតិនេះព្រះករុណាលោកម្ចាស់ឬញាតិញោមអាចទំនាក់ទំនងមកបានតាមរយៈលោកម្ចាស់ធម្មភរោច័ន្ទសុផនគុណវត្តនួនមនីរាមហៅវត្តឋានសង្កាត់ទន្លេបាសាក់ខណ្ឌចន្ទ្រាមនរាជធានីភ្នំពេញទូរស័ព្ទលេខ012 54 78 83 093 72 26 49សពៈទីនាងធម្មទីនាងជានិតិធម្មទានឈ្នះអស់នៅទានទាំងពួងសូមអនុមោទនា នៅពេលនេះ